ព័ត៌មានជាបន្តទីនេះគឺជាសេចក្តីជូនដំណឹងរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមជូនដំណឹងដល់អ្នកសារព័ត៌មានជាតិអន្តរជាតិនិងអ្នកសង្កេតការណ៍ជាតិអន្តរជាតិទាំងអស់ឲ្យបានជ្រាបថាយោងតាមសេចក្តីសម្រេចក្រុមប្រឹក្សាធម្មនុញ្ញលេខ31/2022កបធ.ស.ស.រ.ចុះថ្ងៃទី30ខែសីហាឆ្នាំ2013 ក៏ចបងនឹងធ្វើការបកកញ្ចប់សវត្ថិភាពក៏ចំនួន8ករយាល័យនៅក្នុងសង្កាត់តាក្មៅនៅមណ្ឌលខេត្តកណ្ដាលដើម្បីផ្ទៀងផ្ទាត់សម្លេងឆ្នោតការបកកញ្ចប់សវត្ថិភាពក៏នឹងប្រព្រឹត្តទៅនៅទីស្តីការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអាគារ5នាថ្ងៃទី1ខែកញ្ញាឆ្នាំ2013វេលាម៉ោង7:30ព្រឹកសេចក្តីជូនដំណឹងនេះចាត់ទុកជាការអញ្ជើញដល់អ្នកសារព័ត៌មានជាតិអន្តរជាតិនិងអ្នកសង្កេតការណ៍ជាតិអន្តរជាតិទាំ